សម្រាប់ពុកម៉ែបងប្អូនដែលចង់បានផ្ទះលំហែនៅកណ្ដាលក្រុងសៀមរាបពុកម៉ែបងប្អូនអាចអញ្ជើញទស្សនាវីដេអូហ្នឹងតាំងពីដើមរហូតដល់ចប់ផ្ទះវីឡាមួយខ្នងនៅខាងក្រោយខ្នងខ្ញុំបាទនេះបច្ចុប្បន្នទំនេរសម្រាប់ដាក់លក់ហើយផ្ទះវីឡាហ្នឹងគឺមានទីតាំងនៅក្នុងសង្កាត់សៀមរាបក្រុងសៀមរាបខេត្តសៀមរាបតែម្ដងផ្ទះវីឡាហ្នឹងសាងសង់លើទំហំផ្ទៃដី775 3ម៉ែត្រការ៉េមាន2បន្ទប់គេង2បន្ទប់ទឹកហើយនឹងផ្ទះបាយកន្លែងទទួលភ្ញៀវហើយមានសួនច្បារធំទូលាយហើយនឹងស្រស់ស្អាតមែនទែនដោយតែពុកម៉ែបងប្អូនឃើញអញ្ចឹងផ្ទះនឹងគឺលក់ក្នុងតម្លៃពិសេសមែនទែនបូកជាមួយនឹងសម្ភារៈដែលមានបំពាក់ស្រាប់នឹងគឺយើងប្រគល់ឲ្យទាំងអស់តែម្ដងអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការចង់បានផ្ទះនៅកណ្ដាលក្រុងសៀមរាបពុកម៉ែបងប្អូនអាចធ្វើការទំនាក់ទំនងតាមរយៈខ្ញុំបាទឆៃបានឬតាក់ទងមកក្រុមហ៊ុន realestate.com.kh សាខាខេត្តសៀមរាបយើងខ្ញុំសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ។